ប្រិមិតជាទីម like េត្រ <part espe' music> ីក្ដៅៗទីបំផុតចូលទៅបានចាប់ខ្លួនហើយក្នុងករណីរឿង50លានដុល្លារតែរកឃើញត្រឹមតែចាថាតើរកឃើញត្រឹមតែប្រមាណនោះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នាជឿជាក់ថាប្រិមិតពុកម៉ែបងប្អូនជាច្រើនបានជ្រាបរួចមកហើយកាលពីថ្ងៃទី11ខែឧសភាឆ្នាំ2021កន្លងទៅមានបងស្រីម្នាក់ដែលគេស្គាល់ថាជាដំណាងចាយចាយធំរបស់ DW មេនគណៈនៃ Facebook ឈ្មោះថាមាក់ក្រាមមតํานាងចៃចៃធំ DW បានយំនឹងប្រាប់ថាដោយសារនាងមានជំងឺ COVID-19 ទាំងគ្រូសាត្រូវទៅសម្រាប់វិជាបាលទាំងអស់គ្នាដោយចាក់សោផ្ទះចូលតែត្រូវចូលចូលកោះផ្ទះយកទ្រព្យសម្បត្តិអស់ពីខ្លួនសូមថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ជួយដល់គ្រូសាននាងខ្ញុំផងព្រោះថាតំបន់នាងខ្ញុំមុនពេល នាងខ្ញុំទៅសម្រាកព្យាបាលនៅពេទ្យជាដំបន់បាត់ខ្ទុំហេតុអីចោចាញ់ចូលបានរលຸນកោះផ្ទះបានសម្រាច់សោមបងបងសមត្ថកិច្ចជួយដល់នាងខ្ញុំផងនាងខ្ញុំសង្ឃឹមលើថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នឹងបងបងសមត្ថកិច្ចជួយមកចោឲ្យនាងខ្ញុំផងកាលនោះផងដែរតាមសម្ដីបងស្រីដែលបានបាត់ប្រាក់នោះបានប្រាប់ថា ទាំងគ្រឿងអលង្ការពេជ្រនិងលុយសរុបជាង70.50ម៉ឺនដុល្លារ។ងាកមកមើលលັດតផលវិញក្រោយពីការស្រាវជ្រាវអស់ជាច្រើនថ្ងៃចោលនោះក៏ត្រូវបានខួតខ្លួន។ដោយបងស្រីខាងលើបានរៀបរាប់ថាចាប់បានចោតែរកឃើញបានតែមូតូនិងមេះបន្តិចចុះទូដែង។បែជារកមិនឃើញកិត្តមិញម៉ោង7:00នឹងឡាយនីយពីលុយក្នុងទូដែង។ បោកគ្រឿងពេជ្រសរុបលុយច្រើនកត់ម៉ាញ់ចានៅពេលនេះសមាគមបានធ្វើការខុតខ្លួនចោលដែលបានលួចកស់ផ្ទះបងស្រីដំណាងចាយចាយធំរបស់ DW ដែលកាលនោះគាត់ប្រាប់ថាទាំងលុយនិងគ្រឿងអលង្ការសរុប750000ដុល្លារប៉ុន្តែក្រុមចាប់បានរកឃើញតែមេខបន្តិចបន្តួចជាមួយនឹងម៉ូតូមួយគ្រឿងតែប៉ុណ្ណោះ យើងនឹងរងចាំតាមដានមើលទាំងអស់គ្នាថាតើចូលនោះយកប្រាក់ទៅទុកឯណាព្រោះបងស្រីដែលបានប្រាក់ពិតជាមិនសុខចិត្តឡើយបាត់ចិត្ត50ម៉ឺនដុល្លារប៉ុន្តែឃើញត្រឹមរបបបន្តិចបន្តួចចា៎ហើយតេតូននូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា